បាទផ្ដោតសំខាន់ទៅលើវិស័យសុខាភិបាលនៅកងព្រឹទ្ធិនិច្ចាកម្ពុជាជាផ្នែកនៅឯម ਤੀ 8ព្រះអង្គដួងវិញម ਤੀ 8ព្រះអង្គដួងបានប្ររពំនៅទីវាវិជ្ជាសរសាសលើកទី5ហើយនឹងថែតំវិជ្ជាសាសលើកទី3ក្រមប្រធានបតការចូលរួមប្រកបដោយនៅវៀនណូវាត់ដើម្បីគុណភាពសុខាភិបាលរយៈពេល2ថ្ងៃរហូតពីថ្ងៃទី11ដល់ថ្ងៃទី12ខែតະລាឆ្នាំ2024នៅក្នុងឱកាសនោះលោកសរសាលោកស្រីបាទសំតោះគឺលោកសរសាចា រងលូលីខៀងដែលជាទីប្រឹក្សាក្រសួងស ுக ាភិបាលនិងជានាយកមន្ទីរពេទ្យព្រះអង្គឌួងបានស្វាគមន៍យ៉ាងពិសេសចំពោះវាគ្មានកិត្តិយសនិងអ្នកជំនាញថែទាំសុខភាពមកពីក្រៅប្រទេសដែលបានចូលរួមជាមួយដើម្បីចែករំលែកនៅចំណេះដឹងកំណត់ឆ្នៃប្រឌិតការស្រាវជ្រាវនិងបទពិសោធន៍និងសិក្ខាកាមផងដែរ។ប ahay លោកបានជឿជាក់ផងដែរថាក្នុងរយៈពេល2ខែនេះអ្នកចូលរួមទាំងអស់គឺថាមានការផុសកំណត់និងបទពិសោធន៍ ហើយយកអវ័យដែលបានរៀននៅទីនេះទៅប្រកបប្រាក្នុងការងារប្រចាំថ្ងៃដើម្បីភាពប្រសើរឡើងនៃការព្យាបាលនិងការថែទាំសុខភាពជនទ័່ນអ្នកជំងឺក្នុងឱកាសនោះលោកជំទាវសរសាជាអឹមសទ្ធិកាដែលជារដ្ឋលេខាធិការតំណាងរបស់ឯកឧត្តមសរសាជាឈឿងរារដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានថ្លែងផងដែរថាទិវានេះជាឱកាសដ៏សំខាន់មួយសម្រាប់យើងទាំងអស់គ្នាបានជួបជុំគ្នាក្នុងនាមជា ಮಂತ್ರಿ សុខាភិបាលក៏ដូចជាអ្នកជំនាញថែទាំសុខភាព ដើម្បីចែករំលែកចំណេះដឹងនិងស្វែងរកការច្នៃប្រឌិតដែរនឹងលើកកម្ពស់គុណភាពវិការថែទាំដែលយើងផ្ដល់ដល់អ្នកជំនាញក្នុងនាមជាអ្នកក្រុមពេទ្យបាទជាក្រុមពេទ្យនិងគិលានុបដ្ឋាយើងស្ថិតនៅជួរមុខនៃការផ្ដល់សេវាថែទាំសុខភាពការងាររបស់យើងគឺបង្ហាញពីបទពិសោធន៍និងលទ្ធផលរបស់អ្នកជំនាញដែលពឹងផ្អែកលើយើងតាមរយៈការសហការគ្នាការចូលរួមក្នុងការច្នៃប្រឌិតដែលយើងបានផ្ដល់ទៅឲ្យពួកគាត់តាមស្តង់ដារនៃការជាបាលនិងការថែទាំ ហើយក៏ជាសក្តានុពលមួយចំពោះការបញ្ញាចិត្តរួមគ្នារបស់យើងក្នុងការធ្វើឲ្យប្រសាឡើងនៅសុខភាពអ្នកជំងឺតាមរយៈការអនុវត្តផ្ដាល់ពលើបច្ចេកទេសវេកកាត់ទំនើបនឹងការថែទាំលោកចំទៀងរដ្ឋលេខាធិការបានសង្កត់ធ្ងន់ថាកាលនេះមានសម្ណាងដែលមានអ្នកជំនាញសុខាភិបាលទាំងក្នុងនិងក្រៅប្រទេសដែលចៃរំលែកនៅចំណេះដឹងការផ្សារជ្រាវនិងបទពិសោធន៍ផ្ដាល់ហើយទិវាវិជ្ជាសាស្ត្រនេះគឺនឹងមិនត្រឹមតែពង្រីកការយល់ដឹង បន្ថែមដល់យើងនោះទេប៉ុន្តែថែមទាំងជំរុញឲ្យមានវិធីសាស្ត្រនិនដំណោះស្រាយថ្មីថ្មីចំពោះបញ្ហាប្រឈមដែលយើងជួបប្រទះនៅក្នុងទ ত্ত্ব ភាពថែទាំសុខភាពដែលកំពុងវិវត្តជាបន្តបន្ទ ाम លោកជំទាវក៏បានស្នើទៅដល់អ្នកចូលរួមទាំងអស់ប្រ ap ប្រាស់ពេលវេលានេះដើម្បីចូលរួមយ៉ាងពេញលេញសួរនៅសំណួរផ្ដាល់មតិយោបល់និងជំរុញដល់កម្មវិធីឲ្យដំណើរការយ៉ាងរលូនចាត់តាំងទីការចាប់ដើមរហូតដល់បញ្ចប់ដើម្បីរញចរាន់ផ្ដល់សេវាវិជ្ជាជីវៈនឹងថែទាំសុខភាពឲ្យកាន់តែប្រសើរឡើងថែមទៀត ដោយធនីបានថាអ្នកជំនាញគ្រប់រូបនឹងត្រូវបានស្តង់ដារខ្ពស់បំផត់ពីការព្យាបាលនិងការថែទាំ